វិធីទៅមុខទៀតសម្រាប់បងប្អូនដែលគាត់ជិះបង្ហោះម៉ូតូអានឹងក្មេងទំនើងរឿងមួយហើយប៉ុន្តែក្មេងទំនើងគឺដូចគ្នាដែរបាទពាក់ព័ន្ធក៏ដោយប៉ុន្តែប្រកបនៅក្រុមនឹងកម្រិតណាមួយទៅតកសាងសំណុំរឿងដាក់ទោះទណ្ឌតាមច្បាប់ប៉ុន្តែសម្រាប់ក្មេងទំនើងដែលគាត់បង្ហោះម៉ូតូដែលចាប់បានលើកទី1គឺຕົកបាទຕົកមធ្យោបាយ3ខែទី2 6ខែបើមនុស្សនឹងធ្វើម្ដងទៀតប៉ុន្តែសូមឲ្យធ្វើម៉េចរៀបចំថែរសាមធ្យោបាយពួកគាត់ឲ្យបានម៉ត់ចត់កុំឲ្យ2ខែ3ខែមកវិញសល់តែកង់សល់តែតួហ្នឹងកើតឯងអានឹងរឿងធំពួកយើងទៀតតែយើងសងគេវិញឯងអានឹងសំខាន់ណាស់ចុះឲ្យកិច្ចការនេះលោកបានណែនាំច្បាស់ហើយខ្ញុំសូមឲ្យពង្រឹងហើយជាពិសេសបើយើងគ្រប់គ្រងបានរយៈពេលតែ 3-4 ឆ្នាំជាប់គ្នាខ្ញុំគិតថាសង្គមជាតិយើងមានភាពធូរស្បើយហើយជាពិសេសកាត់បន្ថយភាពមានបងធំបងតូចនេះប៉ុន្តែកិច្ចការនេះមិនមែនជាកិច្ចការផ្ដាច់មុខរបស់កងកម្លាំងនគរបាលនោះទេឪពុកម្ដាយគ្រូអ្នកគ្រូក៏មានភាពហ៊ុនដូចយើងដែរបាទឥឡូវឧទាហរណ៍បើកូននឹងអត់ទៅរៀនអញ្ចឹងអាណាព្យាបាលគួរតែដឹងតាមណាគឺលោកគ្រូអ្នកគ្រូនឹងប្រាប់ទៅអាណាព្យាបាលបាទអាណាព្យាបាលនឹងបើគាត់យកចិត្តដាក់មែនទែនមកប្រាប់ប៉ុកមកកន្លែងស្នងការប្រាប់ទៅឥឡូវកូនខ្ញុំអត់ទៅរៀននេះមូលហេតុអាចចេះប្រាប់ឲ្យដឹងតែមើលយើងមានធានការមុនទៅហើយកុំឲ្យទៅដល់វោះកម្ពុជាដល់វោះកម្ពុជាវាហួសពេលយើងអត់ចង់បានអញ្ចឹង Thank you.